Trung pare nập biển. Trung tục căn cung cọ sẽ nở ra. Kriên núc bề miên bề phía trung cung độc nông phù kẹt nô cố. Tam sâm cua đập bút đặt chia sải hai tra hào bề an non miền ayu tha. Mà nếu an non mọi dương nông tục căn cung bà va. Bề an non miền ayu từ tu bề bần tu bề miên bề phía tha bề cả rồi na bề ông. Từ bề miên bề phía trung bút đâm na. ទៅដល់ក្រុងបាវ៉ាព្រមដោយភិក្ខុសង្ឃជាច្រើនបានលឺថាព្រះមានព្រះភិក្ខុទ្រង់គង់នៅក្នុងអំពវនព្រៃស្វាយរបស់នាយចន្ទកម្មារបុតកូនជាងមាសទៀបក្រុងបាវ៉ានោះនាយចន្ទកម្មារបុតបានលឺដំណឹងថាព្រះមានព្រះភិក្ខុស្ដេចមកដល់ក្រុងបាវ៉ាឥឡូវនេះទ្រង់គង់នៅក្នុងអំពវនរបស់អាត្មាអញទៀបក្រុងបាវ៉ា ក្រេនោះនាយចន្ទកម្មារបុតក៏ចូលទៅគាល់ព្រះមានព្រះភិក្ខុលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះមានព្រះភិក្ខុឲ្យអង្គុយក្នុងទីសំគួរនាយចន្ទកម្មារបុតអង្គុយក្នុងទីសំគួរហើយព្រះមានព្រះភិក្ខុក៏ទ្រង់ឲ្យឃើញច្បាស់ឲ្យកាន់យកឲ្យអាចហ៊ានឲ្យរីករាយដោយធម្មិកថាលំដាប់នោះនាយចន្ទកម្មារបុតកាលដែលព្រះមានព្រះភិក្ខុទ្រង់ឲ្យឃើញច្បាស់ឲ្យកាន់យកឲ្យអាចហ៊ាន ឲ្យរីករាយដោយធម្មិកថាហើយក៏ក្រាបទូលព្រះមានព្រះភិក្ខុដូច្នេះថាបបិទ្ធព្រះអង្គដោយចម្រើនសូមព្រះមានព្រះភិក្ខុព្រមទាំងភិក្ខុសង្ឃទទួលភ័ត្ររបស់ខ្ញុំព្រះអង្គដើម្បីឆាន់ក្នុងថ្ងៃស្អែកព្រះមានព្រះភិក្ខុក៏ទ្រង់ទទួលនិមន្តដោយតនហើយភាពលោះនាយចន្ទកម្មារបុតបានដឹងច្បាស់ព្រះមានព្រះភិក្ខុទ្រង់ទទួលនិមន្តហើយក៏ក្រោកចាក់ទីអង្គុយថ្វាយបង្គំព្រះមានព្រះភិក្ខុធ្វើបត្យសិនហើយចេញទៅឡាក់ ក្នុងប្រព័ន្ធអហសម័យស្ដេចចូលទៅកាន់ដំណើររបស់នាយចន្ទកម្មារបុតព្រមដោយភិក្ខុសង្ឃទ្រង់ឆានភ័ត្ររបស់នាយចន្ទកម្មារបុតអង្គិសលុះព្រះមានព្រះភិក្ខុទ្រង់ឆានភ័ត្ររបស់នាយចន្ទកម្មារបុតរួចហើយព្រះអពាតដល់ខ្លាំងក៏កើតឡើងវេទនាដល់ក្លៀវក្លាកើតអំពីលោហិតបខន្តិកាពាតអពាតចុះព្រះលោហិតចិត្តដល់នៅមរណៈក៏ប្រព្រឹត្តទៅ បានលឺថាព្រះមានព្រះភិក្ខុមានព្រះសតិនិងសម្បជញ្ញៈមិនបានលំបាកទ្រង់អត់សង្កត់នៅវេទនានោះបានទើបព្រះមានព្រះភិក្ខុទ្រង់ត្រាស់ហៅព្រះអានន្ទមានអាយុថាមនាលអានន្ទមកយើងនឹងទៅកាន់ក្រុងកុសិនារាព្រះអានន្ទមានអាយុទទួលព្រះបន្ទូលនៃព្រះមានព្រះភិក្ខុថាព្រះករុណាព្រះអង្គខ្ញុំបានលឺថាព្រះពុទ្ធជាអ្នកប្រាជ្ញ ទ្រង់សោយភ័ត្ររបស់នាយចន្ទកម្មារបុតហើយមានព្រះអពាតជាទម្ងន់ចិត្តនិងមរណៈភិយធិដ៏ខ្លាកើតដល់ព្រះសាសនានៅសោយភ័ត្រដោយសោករមត្តវៈព្រះមានព្រះភិក្ខុទ្រង់មានអពាតចុះព្រះលោហិតរឿយៗទើបមានព្រះពុទ្ធតម្រាស់ថាតថាគតនឹងទៅក្រុងកុសិនារាគាថាទាំងនេះព្រះសង្គីតិកាចារ្យទាំងឡាយសម្ដែងហើយក្នុងការធ្វើសង្គីតិ ក្រេនោះព្រះមានព្រះភិក្ខុទ្រង់ជិះចេញអំពីផ្លូវហើយទ្រង់ចូលទៅកាន់មលុបឈើបួនដើមលុះចូលដល់ហើយទ្រង់ត្រាស់នឹងព្រះអានន្ទមានអាយុថាមនាលអានន្ទចូលអ្នកក្រាលសង្កដីមានជាន់បួនឲ្យតថាគតឲ្យឆាប់មនាលអានន្ទតថាគតលហិតលហៃណាស់តថាគតអង្គុយសិនព្រះអានន្ទមានអាយុទទួលព្រះបន្ទូលនៃព្រះមានព្រះភិក្ខុថាព្រះករុណាព្រះអង្គ ហើយក៏ក្រាលសង្ឃដីមានជាន់បួនថ្វាយព្រះមានព្រះភិក្ខុទ្រង់គង់លើអាសនៈដែលព្រះអានន្ទក្រាលថ្វាយលុះព្រះមានព្រះភិក្ខុគង់រួចហើយទ្រង់ត្រាស់នឹងព្រះអានន្ទមានអាយុថាមនាលអានន្ទចូលអ្នកទៅដងទឹកមកឲ្យតថាគតដីឆាប់មនាលអានន្ទតថាគតស្រេកទឹកណាស់តថាគតនឹងឆាន់ទឹកបន្តិចកាលបើព្រះមានព្រះភិក្ខុទ្រង់ត្រាស់យ៉ាងនេះហើយព្រះអានន្ទមានអាយុក៏ក្រាលបង្គំទូលព្រះមានព្រះភិក្ខុដូច្នេះថា បបិទ្ធព្រះអង្គដោយចម្រើនអំបញ្ញមិញនេះរទេះចំនួន500គេបោយឆ្លងទៅហើយទឹកនោះតិចកង់រទេះក៏កិនល្អវឹកវោហូមកបបិទ្ធព្រះអង្គដោយចម្រើនស្ទឹងកកុធៈនៅចិត្តនេះមានទឹកថ្លាមានទឹកមានរសជាតិស្រួលមានទឹកត្រជាក់មានទឹករងមានកំពង់ក៏ស្រួលជាទីគួររីករាយជាទីគួរត្រេកអរក្នុងស្ទឹងនោះ ព្រះមានព្រះភិក្ខុនឹងសោយទឹកក៏បាននឹងស្រង់ព្រះកាយឲ្យត្រជាក់ស្រួលក៏បានព្រះមានព្រះភិក្ខុទ្រង់ត្រាស់នឹងព្រះអានន្ទមានអាយុជាគម្រប់2ដងទៀតថាមនាលអានន្ទចូលអ្នកទៅដងទឹកមកឲ្យតថាគតដោយឆាប់មនាលអានន្ទតថាគតស្រេកទឹកណាស់តថាគតនឹងឆានបន្តិច
ព្រះអនន្តមានអាយុក៏ក្រាបបង្គំទូលព្រះមានពភៈជាគម្រប់ 2 ដងទៀតថាបបិទ្ធព្រះអង្គដ៏ចម្រើនអបាញ់មិញនេះរទេះចំនួន 600 គេបោះឆ្លងទៅហើយពេលនឹងស្រង់ព្រះកាយឲ្យត្រជាក់ស្រួលក៏បានព្រះមានពភៈទ្រង់ត្រាស់នឹងព្រះអនន្តអមានអាយុជាគម្រប់ 3 ដងទៀតថាមនិលអនន្តចូលអ្នកតដងទឹកមកឲ្យតថាគតដោយឆាប់មនិលអនន្តតថាគតស្រីទឹកណាស់តថាគតនឹងឆាន់ទឹកបន្តិច ព្រះអនន្តមានអាយុក៏ទទួលព្រះបន្ទូលនៃព្រះមានពភៈថាព្រះករុណាព្រះអង្គហើយក៏កាន់បានដើរតម្រង់ទៅស្ទឹងនោះលំដាប់នោះស្ទឹងតូចដែលកងកិនល្អវឹកវោហូរមកនោះកាលព្រះអនន្តមានអាយុចូលទៅដល់ហើយក៏ត្រឡប់ទៅជារោងថ្លាមិនល្អហូរមកវិញទៅព្រះអនន្តមានអាយុមានសេចក្តីត្រិះរិះដូច្នេះថាអូនហេតុនេះជាអស្ចារ្យពេកណាស់ អូណហេតុនេះចម្លែកពេកណាស់ស្ទឹងតូចនេះឯងដែលកងកិនល្អវឹកវោហូរមកកាលបើអាត្មាអញចូលមកដល់ក៏ត្រឡប់ទៅជាទឹករោងថ្លាស្អាតមិនល្អហូរមកវិញព្រោះព្រះតថាគតមានឫទ្ធិធំមានអានុភាពធំព្រះអនន្តក៏ដងទឹកដោយបាទចូលទៅគាល់ព្រះមានពភៈលុះចូលទៅដល់ហើយក៏ក្រាបបង្គំទូលព្រះមានពភៈដូច្នេះថា បបិទ្ធព្រះអង្គដោយចម្រើនហេតុនេះជាអស្ចារ្យពេកណាស់បបិទ្ធព្រះអង្គដោយចម្រើនហេតុនេះឥឡូវនេះស្ទឹងតូចដែលកងកិនល្អវឹកវោកំពុងហូរមកនោះកាលដែលខ្ញុំព្រះអង្គចូលទៅដល់ហើយក៏ត្រឡប់ទៅជាទឹករោងថ្លាស្អាតមិនល្អហូរមកវិញព្រោះព្រះអង្គមានឫទ្ធិធំមានអានុភាពធំសូមព្រះមានពភៈទ្រង់សោយព្រះសត្វរុះសូមព្រះសគុតទ្រង់សោយព្រះសត្វរុះ លំដាប់នោះព្រះមានពភៈក៏ទ្រង់សោយព្រះសត្វរុះសម័យនោះមាលបុត្រព្រះរាជបុត្រនៃមាលក្សត្រនាមបកុសៈជាសាវករបស់អាឡារតបុសកាលាមកូតចេញអំពីក្រុងកុសិនារាដើរទៅតាមផ្លូវឆ្ងាយសំដៅទៅកាន់ក្រុងបាវាឡាជ្រះថ្លានឹងភាសិតរបស់ព្រះអង្គប្រកាសខ្លួនសូមដល់នៅព្រះមានព្រះភិយផងព្រះធัวផងព្រះភិក្ខុសង្ឃផងថាជាសរណៈ បានបង្អោននៅសម្ពុតដែលមានសាច់មុតមួយគូមានសម្បុរដូចមាសសង្គីដែលគួរប្រើប្រាស់ម្ដងម្ដងនោះចំពោះព្រះមានពភៈព្រះអង្គទ្រង់ត្រាស់ថាមនិលពកុសៈបើដូច្នោះអ្នកជួយឲ្យសម្ពុតមួយមកតថាគតឲ្យសម្ពុតមួយទៅអនន្តចុះឡាលុះពកុសៈមកលបុតចេញទៅមិនយូប៉ុន្មានព្រះអនន្តដ៏មានអាយុក៏យកសម្ពុតដែលមានសាច់មុតមួយគូមានសម្បុរដូចមាសសង្គីដែលគួរប្រើប្រាស់ម្ដងម្ដងនោះ ទៅបំពាក់ប្រកាយនៃព្រះមានព្រះភិយឯសម្ពុតដែលព្រះអនន្តយកទៅបំពាក់ប្រកាយនៃព្រះមានព្រះភិយនោះក៏អាប់សម្បល់ប្រកតដូចជារងើកភ្លើងដែលប្រាសចាកអណ្ដាតភ្លើងឡាព្រះមានព្រះភិយទ្រង់ត្រាស់ថាមនិលអនន្តហេតុនេះយ៉ាងនេះឯងមនិលអនន្តកាយតថាគតស្អាតឆោវិវ័នដល់បរិសុទ្ធភោគផងក្រៃពេកក្នុងកាលតំពី កាលតំពីតដូចម្ដេចមនិលអនន្តកាលតថាគតបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណក្នុងរត្រីណាមួយកាលតថាគតបរិណិព្វានដល់អនុបាតិសេសនិព្វានធាតក្នុងរត្រីណាមួយឡាគ្រានោះព្រះមានពភៈទ្រង់ស្ដេចទៅកាន់ស្ទឹងកកុធៈព្រមដោយភិក្ខុសង្ឃជាច្រើនលុះចូលទៅដល់ហើយទ្រង់ស្ដេចចុះកាន់ស្ទឹងកកុធៈស្រង់ផងទ្រង់សោយផងហើយស្ដេចត្រឡប់ឡើងវិញ កចូលទៅរកអំពវ័នលុះចូលទៅដល់ហើយទ្រង់ត្រាស់ហៅព្រះជន្មមានអាយុមកថាមនាលចន្ទៈចូលក្រាលសង្កេតីមានជន់ 4 ឲ្យតថាគតដែលឆាប់មនាលចន្ទៈតថាគតរហិតលហៃណាស់តថាគតនឹងសឹងទៅព្រះមានពភៈទ្រង់សម្រេចសិហសិយាផ្ទៀងទៅខាងស្ដាំទ្រង់យកព្រះបាទឆ្វេងទម្រួតលើព្រះបាទស្ដាំទ្រង់មានព្រះសតិសម្បជញ្ញៈធ្វើទុកក្នុងប្រតិយនៅឧទ្ធានសញ្ញា សេចក្តីសម្គាល់ថានឹងក្រោកឡើងវិញឯព្រះជន្ទៈមានអាយុក៏អង្គុយចំព្រះភ័ក្រនៃព្រះមានព្រះភ័ក្រក្នុងទីនោះឯងព្រះពុទ្ធទ្រង់ស្ដេចទៅកាន់ស្ទឹងកកុធៈដែលមានទឹកថ្លាមានទឹកមានរសជាតិមានទឹកស្អាតព្រះតថាគតជាសាសនាឥតមានបុគ្គលប្រៀបផ្ទឹមក្នុងលោកទ្រង់មិនលំបាកព្រះកាយស្ដេចចុះកាន់ស្ទឹងព្រះសាសនាទ្រង់ស្រង់ផងទ្រង់សោយផងនៅទឹកនោះ ហើយគង់ក្នុងទីកណ្ដាលនៃពួកភិក្ខុដែលគាល់ព្រះមានព្រះភិយជាសាស្ដាជាមហេសីអ្នកស្វែងរកគុណធំព្រះអង្គញ៉ាំងធ្វើឲ្យប្រព្រឹត្តទៅក្នុងសាសនានេះទ្រង់ស្ដេចចូលទៅកាន់អំពវ័នទ្រង់ត្រាស់ហៅជនទៅភិក្ខុមកថា
ព្រះអង្គចម្រើនហើយទ្រង់ត្រាស់បង្គាប់ហើយក៏ក្រាលសង្ឃក្តីមានជាន់ 4 ខាងនាយនេះស្ទឹងហេរញ្ញវតីនឹងចូលទៅកាន់សាលវ័នរបស់ពួកមាលក្សត្រគ្រានោះព្រះមានពភៈទ្រង់ត្រាស់ហៅព្រះអានន្ទមានអាយុ ក្រុងកុសិនារាព្រមទាំងភិក្ខុសង្ឃជាច្រើនលុះចូលទៅដល់ហើយទ្រង់ត្រាស់នឹងព្រះអានន្ទមានអាយុថាមនីលអានន្ទចូលនៅរៀបចំក្រែឲ្យមានក្បាលដំណេកបែរទៅទិសខាងជើងក្នុងចន្លោះនៃដើមសាលព្រឹកទាំងគូឲ្យតថាគតដែលឆាប់មនីលអានន្ទតថាគតមានកាយលហិតលហៃណាស់តថាគតនឹងសឹងព្រះអានន្ទមានអាយុទទួលព្រះបន្ទូលនៃព្រះមានព្រះភិក្ខុថាព្រះករុណាព្រះអង្គហើយរៀបចំក្រែឲ្យមានក្បាលដំណេកបែរទៅទិសខាងជើងក្នុងចន្លោះដើមសាលព្រឹកទា
tiếng ớt tăng bí cô đòi chồng. Đói ác ca là bọc phá, phá ca bùm chùa cào. Xá là bậc tăng cu nụ, có rùi riêng bạch sạch nọ phá ca lơ xa rây rạ bệnh tật thà cốt đâm bây bồ chìa bệnh tật thà cốt. Sự bây mòn tìa rồi vẹn bọc phá ca mòn tìa rồi vẹn chết tập có thể lại cho mô ông bí ác ca phá ca tăng nụ có rùi riêng. Bài sai lơ xa rây rạ bệnh tật thà cốt đâm bây bồ chìa bệnh tật thà cốt. Tiếng lùm ất khlâm chan chết tập có thể lại cho mô ông bí ác ca. Lùm ất tăng nô có rùi riêng bài sai lơ xa rây rạ bệnh tật thà cốt đâm bây bồ chìa bệnh tật thà cốt. Tiếng đồ đàn trái chết tập có luôn lưu ai ác ca đâm bây bồ chìa bệnh tật thà cốt. Tiếng chìm riêng chết tập có luôn lưu ai ác ca đâm bây bồ chìa bệnh tật thà cốt. Tớ bệnh miên bạp hiệ trông trả nâng bệnh anon miên ảy dụ tha mà nêu anon xa là bậc tăng cú. Miên bạc ca rì sku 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 tăng ớt tăng âm pi cô lạ rạp đòi chông nơi ạc ca lạ bọc hà rùi rí. Bài sai lưu xa rây rạ tà thà cốt đâm bây bồ chìa tà thà cốt tiên bạc ca mòn tìa rồi vệ chất tập thì lại cho âm pi ạc ca đâm bây bồ chìa tà thà cốt. Tiếng lùm ất khlâm chan chất tập có thật lẽ cho mô ông bí ạc ca lùm ất tầng nô cổ rùi đi bài sạch lưu xa rây rạc bệnh tật thà cốt đâm bây bồ chìa bệnh tật thà cốt. Tiếng đồ đoàn trái chất tập có luôn lưu ai ạc ca đâm bây bồ chìa bệnh tật thà cốt tiếng chùm riêng chất tập có luôn lưu ai ạc ca đâm bây bồ chìa bệnh tật thà cốt. Mà nil anon non, bệnh tật thà cốt bật màn thmô thà bò rì sát thô sạc ca rạc cả đây, cú rụp cả đây, rộp án cả đây, bồ chìa cả đây, nâng cọt cả đây cả đây. Đại hẹt miên bà mạng bà nè lại. Dù khảo à nón tiệm, bì khổ vi, bì khổ nầy vi, ô ba sạc cao vi, ô ba sạc ca vi. Thô miên nụ thô mạ bà nè bà nò, vi hạ ra tệ, xa mây chấp bà nè bà nò, à nụ thô mạ chà rầy. Sao ta tha ca tăng, sạc ca rào tệ, ca rụ ca rào tệ, miên nê tệ, bồ chê tệ, bà rà mạ dạ, bồ chê dạ. Mà nè là nón, bà côl nà mùi,
tôi bị khổ cái đây bị khổ này cái đây ở ba sọ cái đây ở ba xì cả cái đây trên nẹp bạn này bạn nó thua xong của đó thua bảo tệ bạn đôi xì cái đây cao cái này bộ bật tam thua bộ côn nó chung một thả thua xa cả rạ cổ rộp rộp hàn bồ chìa tạ thả cốt đôi cơ đường bồ chìa đọt đòm mình nhờ là nón bộ hẹt nốt bò rì sát khăn ông xác xa nít cổ bây sạc xa thả dương từng lái nâng bảo tệ bạn nó thua xong của đó thua bảo tệ bạn đôi xì cái đây cao cái này bộ bật tam thua mình nhờ là nón nẹ từng lái cổ bây sạc xa giáng nít anh rướng bà ô bà vã nạ dạ mây nốt ô bà vã nạ bị khổ miền ảy dụ thật nơi chung bố bà phía này bà miền bà phía công phong bọ thoai bà miền bà phía cơ riêng nốt bà miền bà phía trông bằng đánh ô bà vã nạ miền ảy dụ tha nẹ chô chênh tứ nẹ công thật nơi khả mục tà tha cột lại cơ riêng nốt bà nón miền ảy dụ miền sẽ kết đầy tà rê đưa chân thà bà ô bà vã nạ miền ảy dụ nế chia ô bà tha thlop nơi chất đai chất bà miên bà phía chỉ dù hai tớp tài bà cha mạc kà nế bà miên bà phía trông bằng đánh ở bà vã nạ miên này dù tha mà nèl bị khổ nẹ chô chanh nẹ cũng thật nơi khả mục tà tha cột lai miên hạt đi mà đách miên bà cháy đi mà đách bàn chì bà miên bà phía trông bằng đánh ở bà vã nạ miên này dù tha nẹ chô chì chanh nẹ cũng thật nơi khả mục tà tha cột lai tớ bà anh non miên ảy dụ kra bông công tù l bà miên bà phía đôi chân này tha bò bật bà ông đòi châm rán bà ô bà vã nạ miên ảy dụ nế chi ô bà tha thlop nơi chất đai chất bà miên bà phía bê đôi chân này bà ông trông tra tha mà nil anh non tê vã nạ khăn ông lô kà thiệt tiếng đọc bà chung kà nia đâm bày mơ tà tha cột đôi chân rán mà nil anh non xa là vân đô bò bụ mà lạc sát đai chà ti chôl tô khăn ông krong cổ xe nà ra miên châm nôn đập bì dôi đôi chung vinh miên cầm nọt trầm nà bà tê nốt xa bây kruan tay là môm chạ đôi chông bòm phót đầy sọ đai tê vã đa miên xạ thông mân bàn bòl trâu mân miên lại mà nil anh non bộ tê vã đa bòl tô thả bộ dương mô ông bì châm ngài đâm bây khơi bà tê tha cốt bà tê tha cốt chia bà rà hôn tạ xa ma xa mpốt kà lăng khăn ông lôc miên mà đông mà đông khăn ông bạch cháu mà dìm nê ra trầy thường ngày nê bà rẽ nạp biên nâng miên đó bà rà tha cốt có bì khổ miên xạ thông nê mở chô ràng nô chung bố bà phẹ nây bà miên bà phía bộ dương mạnh bàn khơi bà rà tha cốt khăn ông bạch cháu mà kà lại bà rà nôn kà rà bông côm tùl xua tha bò bật bà miên bà phía đòi châm rán cháu bộ tê vã đa thua tục khăn ông chật đôi mặt đách bà ông trông tra tha mà nêu anh non miền bộ tiêu vật đa khá xong qua phần đầy khăn ông ạc ca nìm bật phần đầy khăn ông ạc ca rùm sai kê xa còn tụ con tình bà con nó còn phun đầy lang còn tụ con tình bà đô khá luôn bỏng rác nó nêu tàu mọc bây đôi chỉ miền chứng đã chói thả bà đẹp miền bà phía nâng bà đẹp nạp biên chạp bằng lấy bà đẹp sử quốc nâng bà đẹp nạp biên chạp bằng lấy bà đẹp xam bốt miền chạc khóc nông lúc nâng xôn bắt tờ chạp bằng lấy mà nil anh non miền bộ tiêu vật đa khá xong qua phần đây khăn ông phần đây niệm bật phần đây bà rõ đây ôi chì phần đây tấp ở rùm sai kê xa bế nâng xôn bắt tới chạp bình nè ai bộ tiêu vật đa nà đá mình miền đi kẹo bộ tiêu vật đa nốt miền sở tệ nâng xăm bà chênh nhé ọt xong cọt xì kê đầy sọc bán đầy cực thả xong khá từng lai mình tiên bộ hát nốt bộ cô có bay bán xì kê đầy tiên tuốt khăn ông khăn thập bộ vật này ông bì nà sang về trận địa thán buôn cần lại bà đế anh non kà bông cùng tù tha bò bật bà ông lo châm rán kà bị đam bộ bị khổ nơi trong bà xa khăn ông tức thật lại rồi hai tay một qua bà đế tà tha cốt dừng khả nhóm bà ông tay bàn chuốc nâng bị khổ nẹ châm rán đôi chất thu lọc bàn chôl tà ông cùi chết khả nia bò bật bà ông lo châm rán lũ ấm nà ạch bì bà miên bà phía tử dương khá nhóm bà ông nâng lên bàn chụp, lên bàn chôl tổ ông quê chết bị khổ nệ châm ràn đòi chật hời. Bà ông trông tra thà, mà nêu là non, sang về chạy nha thàn, tí đầy cua cát sang về, đầy cua khơi bà rộ bọc có lộp bọt nệ miên sạch thiên nê, buôn cần lại. Sang về chạy nha thàn, buôn cần lại, tạo đi mà đách. Mà nêu là non, sang về chạy nha thàn, đầy cua khơi nhờ rộ bọc có lộp bọt nệ miên sạch thiên, đòi rồi lực khơi thà. Bà đẹp tà tha cốt bà sốt khăn ông tì nịt đôi chân này mùi mà nêu là nón sang về chạy nha dạ thàn đại cụ khơi nhờ rộ bọc con lộ bọt nạ miên sạch thịa đôi rồi lực khơi nha thà.
ព្រះតថាគតត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធញ្ញាណក្នុងទីនេះដូច្នេះមួយមនិលអនន្តសង្វេចនិយដ្ឋានដែលគួរឃើញរបស់កុលបុត្រអ្នកមានសទ្ធាដោយរលឹកឃើញថាព្រះតថាគតបរិណិព្វាននៅអនុបាតិសេសៈនិព្វានធាតក្នុងទីនេះដូច្នេះមួយមនិលអនន្តនេះឯងសង្វេចនិយដ្ឋានដែលគួរឃើញបួនកន្លែងរបស់កុលបុត្រអ្នកមានសទ្ធាមនិលអនន្តពួកភិក្ខុណិយបាសកបាសិកាអ្នកមានសទ្ធានិងមកដោយរលឹកឃើញថាព្រះតថាគតប្រសូតក្នុងទីនេះដូច្នេះក្តីព្រះតថាគតបានសម្ដែងនៅអនុត្តរធម្មចក្រក្នុងទីនេះដូច្នេះក្តីព្រះតថាគតព្រះនិព្វាននៅអនុបាតិសេសៈនិព្វានធាតក្នុងទីនេះដូច្នេះក្តីមនិលអនន្តពួកជនណាមួយនឹងបានដើរមកកាន់ទីចរិតនៃចិត្តដីក៏មានចិត្តជ្រះថ្លាបើប្រសិនជាធ្វើមរណកាលទៅពួកជនទាំងអស់នោះលោកមានរាងកាយបែកធ្លាយទៅខាងមុខបន្ទាប់អំពីសេចក្តីស្លាប់នឹងចូលទៅកាន់លោកគឺមនុស្សសុគតិនិងឋានសួគ៌ការប្រតិបត្តិក្នុងមេត្តក្រៀមព្រះអនន្តក្រាបបង្គំទូលសួរថាបើពិតព្រះអង្គដល់ចម្រើនចុះខ្ញុំព្រះអង្គទាំងឡាយត្រូវប្រតិបត្តិក្នុងមេត្តក្រៀមដូចម្តេចព្រះអង្គត្រាស់ថាមនិលអនន្តត្រូវកុំមើលបើពិតព្រះមានពភៈកាលបើមើលហើយក៏បីប្រតិបត្តិដូចម្តេចមនិលអនន្តត្រូវកុំនិយាយរោគបើពិតព្រះអង្គដល់ចម្រើនកាលបាននិយាយរោគហើយក៏បីប្រតិបត្តិដូចម្តេចទៀតមនិលអនន្តក៏បីតាំងសតិឲ្យមាំព្រះអនន្តក្រាបបង្គំទូលសួរពីការប្រតិបត្តិក្នុងព្រះសរីរៈព្រះមានពភៈព្រះអង្គត្រាស់ថាមនិលអនន្តអ្នកទាំងឡាយកុំខ្វល់ខ្វាយដើម្បីបូជាសរីរៈតថាគតឡើយមនិលអនន្តអ្នកទាំងឡាយជួខំព្យាយាមក្នុងប្រយោជន៍របស់ខ្លួនចុះជួខ្មៃគ្មិតសង្វាតកុំប្រមាទឡា ថោបារហៈបុគ្គលបុគ្គលដែលគួរដល់ស្ដូបនេះមាន4ពួកថោបារហៈបុគ្គល4ពួកតើដូចម្តេចខ្លះគឺព្រះតថាគតអរហន្តសម្មាសម្ពុទ្ធជាថោបារហៈបុគ្គល1ព្រះបច្ចេកពុទ្ធជាថោបារហៈបុគ្គល1សាវករបស់ព្រះតថាគតជាថោបារហៈបុគ្គល1ព្រះចក្រពត្តិរាជជាថោបារហៈបុគ្គល1មនិលអនន្ត ព្រះតថាគតអរហន្តសម្មាសម្ពុទ្ធជាថោបារហៈបុគ្គលព្រោះអាស្រ័យអំណាចប្រយោជន៍ដូចម្តេចមនិលអនន្តពួកជនជាច្រើនធ្វើចិត្តឲ្យជ្រះថ្លាក្នុងស្ដូបនោះលុះបីធ្លីរាងកាយទៅខាងមុខបន្ទាប់អំពីសេចក្តីស្លាប់រមែងចូលទៅកាន់លោកគឺសុគតិឋានសួគ៌មនិលអនន្តព្រះតថាគតអរហន្តសម្មាសម្ពុទ្ធជាថោបារហៈបុគ្គលព្រោះអាស្រ័យអំណាចប្រយោជន៍នេះឯង មនិលអនន្តព្រះបច្ចេកសម្ពុទ្ធជាថោបារហៈបុគ្គលព្រោះអាស្រ័យអំណាចប្រយោជន៍នេះម្តេចមនិលអនន្តពួកជនជាច្រើនធ្វើចិត្តឲ្យជ្រះថ្លាដោយសម្គាល់ថានេះជាស្ដូបរបស់ព្រះបច្ចេកពុទ្ធអង្គនោះពួកជនទាំងនោះលុះធ្វើចិត្តឲ្យជ្រះថ្លាក្នុងស្ដូបនោះលុះបីធ្លីរាងកាយទៅខាងមុខបន្ទាប់អំពីសេចក្តីស្លាប់រមែងចូលទៅកាន់លោកគឺសុគតិឋានសួគ៌មនិលអនន្តព្រះបច្ចេកសម្ពុទ្ធ ជាថោបារហៈបុគ្គលព្រោះអាស្រ័យអំណាចប្រយោជន៍នេះឯងមនិលអនន្តសាវករបស់តថាគតជាថោបារហៈបុគ្គលព្រោះអាស្រ័យអំណាចប្រយោជន៍នេះម្តេចមនិលអនន្តពួកជនជាច្រើនធ្វើចិត្តឲ្យជ្រះថ្លាដោយសម្គាល់ថានេះជាស្ដូបនៃសាវករបស់ព្រះមានពភៈអរហន្តសម្មាសម្ពុទ្ធអង្គនោះពួកជនទាំងនោះលុះធ្វើចិត្តឲ្យជ្រះថ្លាក្នុងស្ដូបនោះ លុះបីធ្លីរាងកាយទៅខាងមុខបន្ទាប់អពីសេចក្តីស្លាប់រមែងចូលទៅកាន់លោកគឺសុគតិឋានសួគ៌មនិលអនន្តសាវករបស់ព្រះតថាគតជាថោបារហៈបុគ្គលព្រោះអាស្រ័យអំណាចប្រយោជន៍នេះឯងមនិលអនន្តព្រះចក្រពត្តិរាជជាថោបារហៈបុគ្គលព្រោះអាស្រ័យអំណាចប្រយោជន៍នេះម្តេចមនិលអនន្តពួកជនជាច្រើនធ្វើចិត្តឲ្យជ្រះថ្លាដោយសម្គាល់ថានេះជាស្ដូបរបស់ ព្រះធម្មរាជដែលទ្រង់ធួរនោះពួកជនទាំងនោះលុះធ្វើចិត្តឲ្យជ្រះថ្លាក្នុងស្ដូបនោះលុះបីធ្លីរាងកាយទៅខាងមុខបន្ទាប់អំពីសេចក្តីស្លាប់
ព្រះអានន្ទមានអាយុចូលទៅកាន់វិហារក៏តោងនៅដើមឈើមានសន្តានដោយក្បាលស្វាត្រដោកទ្វារឈួយយំរៀបរាប់ថាឱអាត្មាអញជាសិក្ខបុគ្គលមានកិច្ចគូធ្វើតទៅទៀតនៅឡើយក៏ព្រះសាសនារបស់អាត្មាអញ ដែលជាអ្នកអនុគ្រោះដល់អាត្មាអញនិងទ្រង់ព្រះនិព្វានឡាមនាលពិខុទាំងឡាយអច្ឆរិយំភូតធัวធัวអស្ចារ្យចម្លែកទាំងឡាយ៤យ៉ាងនេះមាននៅក្នុងអានន្ទឡាលោកព្រះមានពភៈទ្រង់ត្រាស់យ៉ាងនេះហើយព្រះអានន្ទមានអាយុក៏ក្រាបបង្គំទូលព្រះមានពភៈដូច្នេះថាបើពិតព្រះអង្គដល់ចម្រើនសូមព្រះមានពភៈកុំព្រះនិព្វានខាងនគរកុសិនារាជានគរតូចជានគរទួលជាសាលខានគរនេះ ឡាយបបិតព្រះអង្គដល់ចម្រើនមានមហានគរដតីគឺនគរចម្ប៉ារាជគ្រឹះសាវត្ថីសាកេតកលសម្ពីពិរិណសីសូមព្រះមានពភៈព្រះនិព្វានក្នុងនគរទាំងនោះខត្តយមហាសាលព្រាហ្មណមហាសាលកហបតីមហាសាលជាច្រើនក្នុងនគរទាំងនោះមានសេចក្តីជ្រះថ្លាក្នុងព្រះមានពភៈគេនឹងធ្វើការបូជាព្រះសារីរៈព្រះតថាគត មនាលអនន្តអ្នកកំនិយាយយ៉ាងនេះឡើយមនាលអនន្តអ្នកកំនិយាយថានគរកុសិនារានេះជានគរតូចជានគរទួលជាសានខានគរយ៉ាងនេះឡើយមនាលអនន្តកាលពីដើមមានព្រះចក្រពលទិរិយព្រះនាមមហាសុទ្ធសនៈជាធម្មរាជទ្រង់ធัวជាអិសរៈលើផែនដីមានសមុទ្រទាំង 4 ជាទីបំផុតមានជនបទមមួនប្រកបដោយរតនៈទាំង7ប្រការមនាលអនន្តទីក្រុងកុសិនារានេះជារាជធានីឈ្មោះកុសាវតីរបស់ព្រះបាទមហាសុទ្ធសនៈរាជមានបណ្ដោយ 12 យោជ អំពីទិសខាងកើតទៅទិសខាងលិចមានទទឹង7យោជអំពីទិសខាងជើងទៅទិសខាងត្បូងមនាលអនន្តកុសាវតីរាជធានីជាក្រុងស្រុកស្ដំសម្បូរពុះពីដោយតំណែងមានជនច្រើនមានមនុស្សដេរដាសទាំងបរិបូរដោយផឹកខាហាមនាលអនន្តរាជធានីឈ្មោះអលកមន្តារបស់ពួកទេវតាជារាជធានីស្រុកស្ដំសម្បូរពុះពីមានជនច្រើនមានយក្សដេរដាស ទាំងបរិបូរដោយផឹកខាហាយ៉ាងណាមិញមនាលអនន្តកុសាវតីរាជធានីក៏ជាក្រុងស្ដុកស្ដំសម្បូរពោពិសដោយទំនិញមានជនច្រើនមានមនុស្សដេរដាសទាំងបរិបូរដោយផឹកខាហាយ៉ាងនោះដែរមនាលអនន្តកុសាវតីរាជធានីមិនដែលស្ងាត់ដោយសូរសំឡេង 10 យ៉ាងទាំងថ្ងៃទាំងយប់គឺសូរសំឡេង តម្រៃសូរសំឡេងសេះសូរសំឡេងរត់សូរសំឡេងស្គរ សូរសំឡេងសង្ឃោសូរសំឡេងពិណសូរសំឡេងចម្រៀងសូរសំឡេងរោគាំងសូរសំឡេងរនាតនិងសូរសំឡេងជាគម្រប់ដប់ថាអ្នកទាំងឡាយចូលស៊ីចូលផឹកចូលទំពាការថ្វាយដំណឹងដល់ពួកមាលក្សត្រព្រះមានព្រះភិយត្រាស់ថាមនាលអនន្តអ្នកចូលទៅក្នុងក្រុងកុសិនារាហើយថ្វាយដំណឹងដល់មាលក្សត្រដែលនៅក្នុងក្រុងកុសិនារាថាបបិទ្ធវាសតកូតទាំងឡាយ ក្នុងបច្ឆមយាមនៃរត្រីថ្ងៃនេះព្រះតថាគតនិងបរិណិព្វានបបិទ្ធវាសតកូតទាំងឡាយសូមអ្នកទាំងឡាយអញ្ជើញទៅបបិទ្ធវាសតកូតទាំងឡាយសូមអ្នកទាំងឡាយអញ្ជើញទៅកុំឲ្យមានសេចក្តីក្តៅក្រហាយស្ដាយក្នុងការជាខាងក្រោយថាព្រះតថាគតទ្រង់បរិណិព្វានក្នុងគាមខេត្តរបស់យើងទាំងឡាយហើយយើងទាំងឡាយមិនបានឃើញព្រះតថាគតក្នុងកាលជាទីបំផុតដូច្នេះឡើយឡាក់ គ្រានោះព្រះមានព្រះភិយសម្ដែងធัวប្រោះសុភ័តៈប្រពីជុសុភ័តៈប្រពីជុក៏សូមដល់ព្រះមានព្រះភិយផងព្រះធัวផងព្រះភិក្ខុសង្ឃផងថាជាសរណៈនិងសូមបព្វជានិងឧបសម្បទាក្នុងសំណាក់នៃព្រះមានព្រះភិយសុភ័តៈប្រពីជុឧបសម្បទារួចភ្លាមក៏ចេញទៅតែម្នាក់ឯងមិនប្រមាទមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសក៏បានសម្រេចជាព្រះអរហន្ត ជាបច្ឆមសខិសាវៈគ្រានោះព្រះមានព្រះភិយទ្រង់ត្រាស់នឹងព្រះអានន្ទមានអាយុថាមនាលអានន្ទប្រសិនបើអ្នកទាំងឡាយមានសេចក្តីត្រេះរិះយ៉ាងនេះថាពាក្យប្រដៅដែលមានគ្រូប្រព្រឹត្តកន្លងទៅហើយគ្រូរបស់យើងឈ្មោះថាមិនមានឡើយ
ມະນຽລອະນັນສິກະໃດນີ້ແນ່ກົມໂຈຈັດຢ່າງນີ້ຫຼາຍຢູ່ວູອະນັນຕະມະຍາທໍາໂມຈະວິນຍໂຍຈະເຕສິຕາປັນຍັດຕາຢູ່ວູມະໄມຈະເຍແນ່ສັດທາມະນຽລອະນັນທົວນາກະໃດວິນຍນາກະໃດດາລຕະຖາກົດສໍາດາຍໃຫ້ປັນຍັດໃຫ້ດາລແນ່ຕັ້ງຫຼາຍລູອໍນະອັດອັມປີຕະຖາກົດເຕີທົວນຶງວິນຍນີ້ນຸຈະກຣູຂອງແນ່ຕັ້ງຫຼາຍ មនិលអណ្ណនក៏ក្នុងការសពថ្ងៃនេះពួកភិក្ខុហៅគ្នានឹងគ្នាដោយពាក្យថាអាវុសោអំណះអត់ពីតថាគតទៅអ្នកទាំងឡាយកំហៅយ៉ាងនេះទៀតឡើយមនិលអណ្ណនភិក្ខុចាស់ជាងត្រូវហៅភិក្ខុខ្ចីជាងដោយនាមក៏បានដោយគូតក៏បានដោយពាក្យថាអាវុសោក៏បានចំណែកភិក្ខុខ្ចីជាងត្រូវហៅភិក្ខុចាស់ជាងថាភន្តេក៏បានថាអាយស្មាក៏បាន មនិលអណ្ណនលោកអំណះអត់អំពីតថាគតទៅបើសង់មានប្រាថ្នានឹងដកសិក្ខាបទចូលដកសិក្ខាបទដែលតូចនឹងតូចដោយលំដាប់ចុះមនិលអណ្ណនអំណះអត់អំពីតថាគតទៅសង់ត្រូវដាក់ព្រហ្មទណ្ឌដល់ឆន្នភិក្ខុផងព្រះអណ្ណនក្រាបបង្គំទូលសួរថាបើពិតព្រះអង្គដល់ចម្រើនព្រហ្មទណ្ឌតើដូចម្តេចព្រះអង្គត្រាស់ថាមនិលអណ្ណនឆន្នភិក្ខុចង់ពូលនុពាក្យណាពូលនុពាក្យនោះចុះប៉ុន្តែពួកភិក្ខុមិនត្រូវនិយាយមិនត្រូវទូន្មានមិនត្រូវប្រ
ព្រះមានពុភៈក្តៅក្រហាយស្ដាយក្នុងកាលជាខាងក្រោយថាព្រះសាសនាមាននៅចំពោះមុខនៃយើងរាល់ៗគ្នាមិនបានជាយកចិត្តទុកដាក់សំបីដើម្បីសាកសួរព្រះមានពុភៈក្នុងទីចំពោះព្រះភ័ក្រសោះកាលបើព្រះមានពុភៈមានព្រះពុទ្ធដីកាយ៉ាងនេះហើយភិក្ខុទាំងនោះក៏នៅស្ងៀម ព្រះមានពុភៈទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយជាគម្រប់ 2 ដងពេលព្រះមានពុភៈទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយជាគម្រប់ 3 ដងពេលភិក្ខុទាំងនោះក៏នៅតែស្ងៀមជាគម្រប់ 3 ដងពេលបណ្ដាភិក្ខុទាំង 5 រយរូបនេះភិក្ខុណាដែលមានគុណធម៌យ៉ាងទាបបំផុតភិក្ខុនោះគង់ជាសោតាបណ្ឌបុគ្គលមានសភាពមិនធ្លាក់ចុះក្នុងអបាយជានិយតបុគ្គលមានការត្រាស់ដឹងប្រព្រឹត្តទៅក្នុងខាងមុខ បច្ឆមវេចារបស់ព្រះមានព្រះភិយក្រៀននោះព្រះមានព្រះភិយទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយថាហន្តទានិភិក្ខវេអមន្តយាមិវេយធម្មាសង្ខារាអបមាទេនៈសម្បាទេថាមនាលភិក្ខុទាំងឡាយណហើយចុះឥឡូវនេះតថាគតប្រាប់អ្នកទាំងឡាយឲ្យបានដឹងសង្ខារទាំងឡាយមានសេចក្តីសាបសូន្យជាធម្មតាអ្នកទាំងឡាយចូលញ៉ាំងកិច្ចទាំងពួងឲ្យសម្រេចដោយសេចក្តីមិនប្រមាទចុះ អាយ៉ាងតថាកតសៈបច្ឆិមាវេចានេះជាបច្ឆិមវេចារបស់ព្រះតថាគតការបរិណិព្វាននៃព្រះមានព្រះភិយលំដាប់នោះព្រះមានព្រះភិយទ្រង់ចូលកាន់បឋមឈានចេញអំពីបឋមឈានហើយចូលកាន់ទុតិយឈានចេញអំពីទុតិយឈានហើយចូលកាន់តតិយឈានចេញអំពីតតិយឈានហើយចូលកាន់ចតុតិឈាន ចេញអំពីចតុតិឈានហើយចូលកាន់អាការសានញ្ញាយតនៈសមាបត្តិចេញអំពីអាការសានញ្ញាយតនៈសមាបត្តិហើយចូលកាន់វិញ្ញាណញ្ញាយតនៈសមាបត្តិចេញអំពីវិញ្ញាណញ្ញាយតនៈសមាបត្តិហើយចូលកាន់អកញ្ញញ្ញាយតនៈសមាបត្តិចេញអំពីអកញ្ញញ្ញាយតនៈសមាបត្តិហើយចូលកាន់នេវសញ្ញានេសញ្ញាយតនៈសមាបត្តិ ចេញអំពីនេវសញ្ញានេសញ្ញាយតនៈសមាបត្តិហើយចូលកាន់សញ្ញាវេទយតនិរោធសេគដីរលត់នៃសញ្ញានិងវេទនាគ្រានោះព្រះអានន្ទមានអាយុពូលទៅនឹងព្រះអនុរុទ្ធមានអាយុដូចនេះថាបើពិតអនុរុទ្ធដល់ចម្រើនព្រះមានពុភៈបរិណិព្វានហើយឬព្រះអនុរុទ្ធតបថាមនាលអវសោអានន្ទព្រះមានពុភៈមិនទាន់បរិណិព្វានទេព្រះអង្គទ្រង់ចូលកាន់សញ្ញាវេទយតនិរោធ គ្រានោះព្រះមានពុភៈទ្រង់ចេញអំពីសញ្ញាវេទយតនិរុទ្ធសមាបត្តិហើយថយមកចូលកាន់នេវសញ្ញានេសញ្ញាយតនៈសមាបត្តិវិញចេញអំពីនេវសញ្ញានេសញ្ញាយតនៈសមាបត្តិហើយថយមកចូលកាន់អកញ្ញញ្ញាយតនៈសមាបត្តិវិញ
Chánh nhầm bia canh chá nhá dạ tà nạ sa mạ bạt hỏi thôi mỗi chôn canh vinh nhiên nhanh chá dạ tà nạ sa mạ bạt bình. Chánh nhầm bia vinh nhiên nhanh chá dạ tà nạ sa mạ bạt hỏi thôi mỗi chôn canh ca sa nhanh chá dạ tà nạ sa mạ bạt bình. Chánh nhầm bia ca sa nhanh chá dạ tà nạ sa mạ bạt hỏi thôi mỗi chôn canh chá tật tà chiên bình. Chánh nhầm bia chá tật tà chiên hỏi thôi mỗi chôn canh tạ tà dạ chiên bình. Chánh nhầm bia tạ tà dạ chiên hỏi thôi mỗi chôn canh tụ tà dạ chiên bình. Chánh nhầm pi tụ tự dạy chiền hỏi thôi mà chô can bạc thông mà chiền vinh. Chánh nhầm pi bạc thông mà chiền hỏi cả chô can tụ tự dạy chiền tiết. Chánh nhầm pi tạ tự dạy chiền hỏi cả chô can cho tất tự chiền tiết. Lúc bà miên bà phía trung chánh chạy cho tất tự chiền hỏi cả trung bà rệ nạp biên khăn ông chân lọ nụ. Càng bà miên bà phía bà rệ nạp biên hỏi cả có các rắc này phèn đầy thông cú sạp bàm cú bà rùm có các biên tèm bà cô luân lý cô cực cô kênh bồm nâng ca bà rệ nạp biên. Các bà miên bà phía bà rệ nạp biên hỏi xa hâm bà tay bà rùm gò bố nô kia thà nếp bà rùm nâng ca bà rệ nạp biên thà. Sa bè vẹ nực hệ bè xoan tệ. Phu ta lô kê xa mục xì dặn. Yat thà ê ta tì sao sát thà. Lô kê a bạc đê bốc gò lô. Tà thà gà tàu bà la bạc tàu xăm bột thô bà rệ nạp bột tàu. ព្រះសាស្តាដែលអត់បុគ្គលប្រៀបស្មើប្រកតដូច្នេះព្រះតថាគតជាសម្ពុទ្ធបរិពោហើយដោយកម្លាំងទ្រង់បរិណិព្វានហើយក្នុងលោកណាពួកសត្វទាំងអស់មកជានឹងដាក់ចុះនៅរាងកាយក្នុងលោកនោះមិនខានឡើយកាលព្រះមានប្រភពបរិណិព្វានហើយព្រះអញ្ញធម្មជាងទេវតាក៏ពូលនោះគាថានេះព្រមនឹងការបរិណិព្វានថាអនិច្ចាវតសង្ខារាឧបាទវយធម្មិណោ ឧបច្ចត្វានិរុច្ឆន្តិទេសង្វុបសមោសខោសង្ខារទាំងឡាយមិនទៀងណោះមានកិរិយាកើតឡើងនឹងការសូនទៅជាធម្មតាលោកកើតឡើងហើយក៏រលត់ទៅវិញកិរិយារងាប់នៅសង្ខារទាំងឡាយនោះបានទើបនាំមកនៅសេចក្តីសុខកាលព្រះមានប្រភិយបរិណិព្វានហើយព្រះអនុរុទ្ធមានអាយុកពូលលោកាថានេះព្រមនឹងការបរិណិព្វានថានេហុអសាសបសាសោ ថេតចតសតាទីណូអនេជោសន្តិមេរំភៈយ៉ាងកាលៈមករៃមុនិអសលីនេញចតេញវេតនញអច្ឆវាសយិបច្ចុតសេវនពៀនញវិមោខោចេតសោអហុតិព្រះមុនិនិតអង្គណាដែលមិនមានតណ្ហា ទ្រង់ប្ររពនៅអនុបាតិសេសនពៀនហើយទ្រង់ធ្វើមរណកាលអាសាសៈបសាសៈនៃព្រះមុនីជាតាតិបុគ្គលដែលមានប្រតិខ្ជាប់ខ្ជួននោះមិនមានហើយព្រះមុនីនេះទ្រង់អត់សង្កត់វេទនាបានដោយចិត្តមិនរុញរាសេចក្តីរលត់នៃចិត្តក៏កើតមានបីដូចជាការរលត់នៃប្រតិបកាលព្រះមានប្រភិយព្រះនិព្វានហើយព្រះអានន្ទមានអាយុកពូលនោះគាថានេះព្រមនឹងការបរិនិព្វានថា តតិយសិលោមហង្សនឹងសពការៈវរូបេតេសម្ពុទ្ធេបរិណពុទេកាលដែលព្រះសម្ពុទ្ធប្រកបដោយហេតុប្រសើរទាំងពួងទ្រង់បរិណពានហើយសេចក្តីញាប់ញ័រក្តីសេចក្តីព្រឺរួមក្តីក៏កើតមានប្រកតកាលព្រះមានប្រភិយបរិណពានហើយភិក្ខុទាំងឡាយណាដែលមិនទាន់ប្រាសចារិយៈមាននៅក្នុងទីនោះ ភិក្ខុទាំងនោះពួកខ្លះក៏ផ្គងឡើងនៅកំពូលដៃហើយកន្ទុកកន្ទិញបដូរខ្លួនបំរះនៅនាលទៅមកហាក់ដូចជាមានជើងដាច់ហើយថាព្រះមានពភៈទ្រង់ប្រញាប់បរិណពានពេកណាស់ព្រះសុគតទ្រង់ប្រញាប់បរិណពានពេកណាស់ព្រះសម្ពុទ្ធមានចក្ខុក្នុងលោកទ្រង់ប្រញាប់បរិណពានពេកណាស់ឯពួកភិក្ខុណាដែលប្រាសចារិយៈហើយភិក្ខុទៅនោះមានសតិនិងសម្បជញ្ញៈអត់សង្កត់តែគិតថាសង្ខារទាំងឡាយមិនទៀងពិត ព្រោះហេតុនោះបុគ្គលក៏បីបាននៅសេចក្តីទៀងទាត់ក្នុងខន្ធពវត្តនេះអំពីណាលំដាប់នោះព្រះអនុរុទ្ធមានអាយុប្រពុតភិក្ខុថាមនាលអវសោទាំងឡាយណហើយអ្នកទាំងឡាយកំសោយសោកំខ្សឹកសួរឡាយមនាលអវសោទាំងឡាយសេចក្តីនេះព្រះមានពភៈទ្រង់បានសម្ដែងមកពីមុនហើយថាសេចក្តីប្រត់ប្រាសវិនិច្ឆ័យប្រែប្រួលចាក់សត្វនិងសង្ខារដែលជាទីស្រឡាញ់ជាទីគាប់ចិត្តទាំងអស់តែមានជាធម្មតាមនាលអវសោទាំងឡាយព្រោះហេតុនោះបុគ្គល ក៏បីបាននៅសេចក្តីមិនប្រត់ប្រាសនោះក្នុងខន្ធពវត្តនេះអំពីណា
ធម្មជាតិណាដែលកើតហើយតែងមានហើយដែលបច្ច័យតតែងហើយមានសេចក្តីត្រុតត្រោមជាធម្មតាធម្មជាតិនោះឯងបុគ្គលនឹងពលខ្វះថាកុំត្រុតត្រោមដូច្នេះដោយហេតុណាហេតុនោះមិនមានឡើយមនាលអវសោទាំងឡាយទេវតាទាំងឡាយនឹងពលទុះមិនខានព្រះអានន្ទសួរថាបបិទ្ធអនុរុទ្ធដោយចម្រើនចុះពួកទេវតាធ្វើទុកក្នុងចិត្តដូចម្តេច ព្រះអនុរុទ្ធមានធរៈវិជ្ជាថាមនាលអវសោអនន្តមានពួកទេវតាខ្លះដែលសម្គាល់និងនិមិត្តផែនដីក្នុងអាកាសរំសាយសក់កន្ទក់កន្ទិញផ្ដូលខ្លួនចុះបំរះនៅនីលទៅមកបីដូចជាមានជើងដាច់ហើយថាព្រះមានពភៈទ្រង់ប្រញាប់ប្រិណពៀនពេកណាស់ព្រះសកុតទ្រង់ប្រញាប់ប្រិណពៀនពេកណាស់ព្រះសម្ពុតមានចក្ខុក្នុងលោកទ្រង់ប្រញាប់បាត់បង់ពេកណាស់ មនាលអវសោអនន្តមានពួកទេវតាខ្លះដែលសម្គាល់និងនិមិត្តផែនដីលើផែនដីរំសាយសក់កន្ទក់កន្ទិញពេលបាត់ទៅពួកទេវតាណាដែលប្រាសចាករាគៈទេវតាទាំងនោះមានសតិសម្បជញ្ញៈអត់សង្កត់ដោយគិតថាសង្ខារទាំងឡាយមិនទៀងប្រហែលនោះបុគ្គលក៏បីបាននៅសេចក្តីទៀងទាត់ក្នុងខន្ធប្រវត្តិនេះអំពីណាគ្រានោះព្រះអនុរុទ្ធមានអាយុ និងព្រះអនុរុទ្ធមានអាយុធ្វើធម្មិកថាអស់រាត្រីដែលនៅសល់នោះទើបព្រះអនុរុទ្ធមានអាយុពូលនិងព្រះអនន្តមានអាយុថាមនាលអនន្តអ្នកចូលចូលទៅកាន់ក្រុងកុសិនារាហើយថ្វាយដំណឹងដល់ពួកមលក្សត្រអ្នកក្រុងកុសិនារាថាបបិទ្ធវាស្ថគូតទាំងឡាយព្រះមានពភៈប្រេណពៀនហើយឥឡូវអ្នកទាំងឡាយចូលសម្គាល់នៅកាលគួរចុះ ព្រះអនន្តមានអាយុទទួលវេជ្ជានៃព្រះអនុរុទ្ធមានអាយុថាលោកម្ចាស់ហើយក៏ស្លៀកស្បង់កាន់យកបាតនិងជីវរក្នុងពពួនអហសម័យមិនមានភិក្ខុជាគម្រប់ពីរឡើយចូលទៅកាន់ក្រុងកុសិនារាពេសូមអនុមោទនី